ស្វាគមន៍មកកាន់កម្មវិធីប៉ាម៉ាក់សម័យថ្មីនារដូវកាលទី3ចាប្រិមត្តទាំងអស់គ្នាសុខសប្បាយយ៉ាងណាដែរនៅអំឡុងពេលនេះយើងដឹងហើយថាជំងឺ Covid-19 មិនទាន់តែណាឆ្ងាយពីពួកយើងដូច្នេះយើងគួរការពារខ្លួននិងបង្កើនការការពារឲ្យបានល្អបំផុតជានិច្ចចា៎នៅក្នុងថ្ងៃនេះនាងខ្ញុំមានប្រធានបទថ្មីមួយទៀតដើម្បីជូនទស្សនិកជនតាក់ទងទៅនឹងអាហារនិងអាហារូបត្ថម្ភដែលជួយដល់សុខភាពរបស់កូនកូននៅអំឡុងពេលដែលយើងរស់នៅរក្សាគម្លាតសង្គមចា៎យើងទាំងអស់គ្នាដឹងហើយថាកុមារគឺជាវ័យមួយដែលសំខាន់ដែលប៉ាម៉ាក់គួរតែយកចិត្តទុកដាក់ទៅលើរបបអាហារជាពិសេសបង្រៀនពួកគេឲ្យមានទម្លាប់ល្អនៅក្នុងការរស់នៅតាំងតែពីតូចក្រូចឆ្មាជាពិសេសគឺរបបអាហារតែម្ដងឥឡូវនេះយើងមកលំអិតទាំងអស់គ្នាពីអាហារនិងអាហារូបត្ថម្ភដែលមានគ្រប់សារធាតុចិញ្ចឹមមិនពិបាករកនិងអាចជំរុញឲ្យកុមារញ៉ាំបានកាន់តែច្រើនទឹកឃ្មុំសុខភាពមនុស្សកាអាចរកទិញបាននៅផ្សារទំនើបនានានៅក្នុងប្រទេសជាតិកម្ពុជានិងទំព័រ Facebook Page របស់យើងគណៈមានការរៀបតបាននៃជំងឺ Covid-19 នៅជាមួយពិភពលោកយើងតែមានការបារម្ភពីសុខភាពរៀងៗខ្លួនដំណាក់កាលនេះគឺរត់តែទាមទារឲ្យប៉ាម៉ាក់បន្ថែមការយកចិត្តទុកដាក់ខ្ពស់ដល់សុខភាពកូនកូនធ្វើយ៉ាងណាឲ្យពួកគេមានភាពល្អរឹងមាំជាពិសេសការផ្ដល់នូវអាហារដ៏ត្រឹមត្រូវឲ្យពួកគេមួយបន្លែផ្លែឈើចម្រុះពណ៌បន្លែផ្លែឈើគឺជាប្រភេទអាហារដ៏សំខាន់ដែលមានសារធាតុជាច្រើនដូចជាវីតាមីនជាតិទឹកនិងសារធាតុសរសៃសម្រាប់រាងកាយដំណើរការបានល្អនិងជួយការពារប្រព័ន្ធភាពស្ទាំមិនងាយឆ្លងនឹងជំងឺផ្សេងៗតាមការសិក្សាអង្គការសុខភាពពិភពលោក WHO បានណែនាំថាកុមារមានអាយុពី11ឆ្នាំទៅ18ឆ្នាំគួរតែញ៉ាំបន្លែនិងផ្លែឈើយ៉ាងតិចណា400ក្រាមនៅក្នុងមួយថ្ងៃនោះនឹងជួយឲ្យពួកគេលូតលាស់បានល្អនិងកាត់បន្ថយហានិភ័យនៃបញ្ហាសុខភាព2គ្រាប់ធនជាតិគ្រាប់ធនជាតិរួមមានគ្រាប់ Almond គ្រាប់ Walnut សណ្ដែកដីគ្រាប់ស្វាយចន្ទីជាដើមគ្រាប់ធនជាតិទាំងនេះផ្ដល់ឲ្យខួរក្បាលនូវសារធាតុចិញ្ចឹមចាំបាច់ជួយសម្រួលប្រព័ន្ធរំលាយអាហារជាពិសេសវាមានកាបូនអ៊ីដ្រាតដែលមានរសជាតិផ្អែមតិចៗ3អាហារផ្ទុកទៅដោយសារធាតុខ្លាញ់ល្អសារធាតុខ្លាញ់ដ៏ល្អជំរុញដល់សុខភាពនោះមានដូចជាអូមេហ្គា3និងអូមេហ្គា6ដែលគេរកឃើញនៅក្នុងខ្លាញ់របស់សាច់ត្រីប្រៃរុក្ខជាតិឬប្រៃអូលីវជាដើមជាខ្លាញ់អូមេហ្គា3និងអូមេហ្គា6ជួយបង្ការកោសិកាខួរក្បាលរួមទាំងសរសៃប្រសាទដែលជួយឲ្យក្មេងៗកើបរហ័សសកម្មហើយជួយសម្រួលដល់អារម្មណ៍ងាយឆាប់ប៉ះទង្គិចផងដែរ4កំណត់កម្រិតអាហារនិងភេសជ្ជៈផ្អែមយើងដឹងហើយថាអាហារនិងភេសជ្ជៈភាគច្រើនសប្តាហ៍នេះសម្លាងសម្បូរទៅដោយជាតិផ្អែមប្រៃនិងខ្លាញ់តួយ៉ាងដូចជានំខូឃីនំដំឡូងសូកូឡានិងភេសជ្ជៈប៉ូវកម្លាំងអីជាដើមគេសង្កេតឃើញថាកុមារមួយចំនួនលូតលាស់ធំហួសអាយុគឺពួកគេចូលចិត្តញ៉ាំអាហារទាំងនេះលើកម្រិតដែលនាំឲ្យលើសកាឡូរីឡើងគីឡូដោយមិនដឹងខ្លួនម្យ៉ាងអាហារទាំងអស់នេះមានលាយសារធាតុចិញ្ចឹមតិចតួចណាស់ដល់រាងកាយហាក់នេះប៉ាម៉ាក់គួរតែណែនាំឲ្យកូនកូនញ៉ាំអាហារទាំងអស់នេះឲ្យបានតិចតួចតាមដែលអាចធ្វើទៅបានឬក៏បង្វែរពួកគាត់ឲ្យញ៉ាំអាហារផ្អែមផ្អែមដូចជាផ្លែឈើដំណាប់ធ្វើខ្លួនឯងទឹកឃ្មុំសាឡាត់និងគ្រាប់ធញ្ញជាតិទៅល្អសម្រាប់សុខភាព5កំណត់ទំហំអាហារវាអាចនឹងពិបាកនៅក្នុងការកំណត់ទំហំអាហារដែលគួរញ៉ាំប៉ុន្តែនេះគឺជាវិធីកំណត់មួយដែលអាជ្ញាធរសុវត្ថិភាពចំណីអាហារអឺរ៉ុបបានសិក្សាតាមរយៈការវាស់ចំណីអាហារតាមបាតដៃសម្រាប់កុមារក្រោមអាយុ14ឆ្នាំ1សណ្ដែកទឹកជាមួយក្ដាប់2សាច់សុតនិងសាច់ត្រីទៅជាមួយបាតដៃ3សុតចំនួន1គ្រាប់4គ្រាប់ធញ្ញជាតិទៅជាមួយក្ដាប់5នំប៉័ងមួយចំណិត6ទឹកដោះគោជូរ1កូនកែវចំណុះក្រោម125មីលីលីត្រ7ឈីសតូចជាងចង្អល់ដៃ8ប៊ឺតូចជាងមេដៃ9ទឹកដោះគោស្រស់1កែវចំណុះក្រោម200មីលីលីត្រ10ប្រេងអូលីវមួយដំណក់ប៉ុនមេដៃចំណុះទី6គឺញ៉ាំទឹកទៅតាមអាយុនេះគឺជាការសិក្សារបស់អាជ្ញាធរសុវត្ថិភាពចំណីអាហារអឺរ៉ុបដែលបានណែនាំនៅក្នុងការញ៉ាំទឹកនៅក្នុងមួយថ្ងៃទៅតាមវ័យដោយតទៅក្មេងអាយុពី1ឆ្នាំទៅ3ឆ្នាំគួរញ៉ាំទឹកក្រោម1លីត្រក្មេងអាយុ4ឆ្នាំទៅ8ឆ្នាំគួរញ៉ាំទឹក 1.3 លីត្រក្មេងស្រីអាយុចាប់ពី9ឆ្នាំទៅ13ឆ្នាំគួរញ៉ាំទឹក 1.5 លីត្រក្មេងប្រុសអាយុចាប់ពី9ទៅ13ឆ្នាំគួរញ៉ាំទឹក 1.7 លីត្រក្មេងស្រីពេញវ័យពីអាយុ14ឆ្នាំឡើងទៅគួរញ៉ាំទឹក 1.6 លីត្រក្មេងប្រុសពេញវ័យពី14ឆ្នាំឡើងទៅគួរញ៉ាំទឹក 2 លីត្រ7បន្ថែមវីតាមីន D មនុស្សទូទៅអាចទទួលវីតាមីន D គ្រប់គ្រាន់តាមបែបធម្មជាតិដូចជាពន្លឺព្រះអាទិត្យនិងរបបអាហារចំពោះការស្រូបពន្លឺពីព្រះអាទិត្យពេលវេលាដ៏ល្អបំផុតនោះគឺព្រឹកព្រលឹមរីឯរបបអាហារដែលសម្បូរទៅដោយវីតាមីន D វិញរួមមានសុតផ្នែកក្រហមខ្លាញ់ត្រីសាម៉ុនឬត្រីធូណាថ្លើមគោទឹកដោះគោយ៉ាអួននិងផ្សិត8ការរក្សាគម្លាតសុវត្ថិភាពស្របពេលដែល COVID-19 មិនទាន់ទៅណាឆ្ងាយអាណាព្យាបាលគ្រប់រូបមិនគួរធ្វើប្រហែលឡើយជាពិសេសការធ្វើដំណើរទៅទីប្រជុំជនរួមបញ្ញាក់ឆ្លងជំងឺនេះហើយនោះអ្នកបន្តប្រកាសជាគ្រួសាររបស់អ្នកជាមិនខានហើយនេះគួរអនុវត្តនៅការរក្សាគម្លាតសុវត្ថិភាពដូចជា
liêng đai chùm mùi xà bú nâng tật sát, rư tật liêng đai đầy miên alcohol gel. Rẹt xa cùng liêng phí nẹ đợt tới mùi tờ bì mệt, tụp mọt nâng chân mốt nợ bê cọt nâng còn đá, đai còn sáng, cỏ má, cỏ đá rư đôi cành đầy. Chưa viêng bạc bó chân sát chùm mùi nẹ đầy miên cỏ đá, nâng cọt rư đá xài. Chùm ăn sát, nâng sốt ai bán chân lọ. Chưa viêng bạc bó chùm mùi nâng sát trầy rúa, rư còn lại chân châm sát đôi khám miên phía xa phía cùng phá phô rồi bỏ đẹp đá, rồi xe bao mình chạm bạch, cùng phá mốc mốt nâng trầm mò. Cùng nó thắc ngay đáp xa mùi xa bà đà mà đồn. Chà, video mùa ní cứ trong bằng phó cùng nét ai bà mạ tặng ọc nế bằng cán ca dựa cho tực đắc từ lơ cạp đó rồi bỏ bà hát đò con, chỉ bị xét, nâng ẩm lòng bế đại dương ruột nơi rẽ xa cùng đế sân cùng. Dương cô bình dụng bộ kế ở dốt ẩm bị con xâm bạch nâng con bị bắt, nơi ca bắt đó trong này hát đó con con. Chỉ chiêng ca bắt đó từ tam ca tiêm tiết ở bộ kế, đại vì ai bắt đó chỉ phó bạc bó đó sổ cập hiếp, khát bóng về với lý nâng bạc các phòng đài. Ở con trong bộ ca tư xin áp video mùi này, bà xin chụp bình chất xong chút subscribe đồng bày từ tụ bàn video thamay thamay nơi bây cào. Nơi bây ní, nên khi nhóm xong ở con, xong chụp điệp liền.